សូមគោរពជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាដែលកំពុងទស្សនាកម្មវិធីផ្សាយរបស់ភេកនៃវិទ្យុអប្សរាជាទីមេត្រីគណៈពេលនេះនាងខ្ញុំសរិទ្ធលីកាសូមជូនព្រឹត្តិការណ៍ប្រចាំថ្ងៃដើមឆ្នាំ2024កម្ពុជាទទួលបានការវិនិយោគ147គម្រោងមានទឹកប្រាក់ជាង 2,700 លានដុល្លារក្រៅពីដាំបន្លែកសិករឆ្លាតវៃអាចឆ្នៃចិញ្ចឹមមាន់និងអាចរកចំណូលបន្ថែមបាន1លានរៀលក្នុង1ខែសកម្មភាពដែលយុវជនយុវនារីជាពុទ្ធសាសនិកត្រូវប្រព្រឹត្តក្នុងថ្ងៃបុណ្យវិសាខបូជាឱកាសសិក្សាតាមរយៈអនឡាញឥតគិតថ្លៃពីកម្មវិធី UNICEF Online Course លូនបញ្ញាបើកចិត្តទទួលបើកេតដាក់ឲ្យជួបចារុតសឹកដែលទៅស្មើនឹងឡើងចត្រាលោកអ្នកនាងជាទីមេត្រីជាកិច្ចចាប់ផ្ដើមនៃកម្មវិធីនាងខ្ញុំសូមជូនព្រឹត្តិការណ៍សេដ្ឋកិច្ចនិងអប់រំ5ខែដើមឆ្នាំ2024កម្ពុជាទទួលបានការវិនិយោគជាង147គម្រោងមានទឹកប្រាក់ជាង 2,700 លានដុល្លារលទ្ធផលនេះក៏មិនទាន់គិតចាប់តាំងពីការកកើតនៃរដ្ឋាភិបាលថ្មីក្នុងកំឡុងខែសីហាឆ្នាំ2023នោះទេពោលគឺគិតពីខែមករាដល់ខែឧសភាឆ្នាំ2024តែប៉ុណ្ណោះគិតចាប់ពីខែមករាដល់ខែឧសភាឆ្នាំ2024នេះកម្ពុជាទទួលបានគម្រោងវិនិយោគដែលចុះបញ្ជីក្នុងក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាចំនួន147គម្រោងមានទឹកប្រាក់វិនិយោគសរុបប្រមាណ 2,700 លានដុល្លារអាមេរិកនេះបើតាមប្រសាសន៍របស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាថ្លែងក្នុងពិធីសំណេះសំណាលជាមួយពលរដ្ឋនិងពលករកូរ៉េកាលពីពេលថ្មីៗកន្លងទៅនេះសម្ដេចធិបតីមានប្រសាសន៍ថានេះជាលទ្ធផលដែលបានមកពីការដើរតាក់ម៉ួយរបស់សម្ដេចនិងមន្ត្រីជាន់ខ្ពស់ផ្សេងៗទៀតហើយលទ្ធផលនេះក៏មិនទាន់គិតចាប់តាំងពីការកកើតឡើងរាជរដ្ឋាភិបាលថ្មីក្នុងអំឡុងខែសីហាឆ្នាំ2023នោះដែរពោលគឺចាប់ពីខែមករាដល់ខែឧសភាឆ្នាំ2024នេះតែប៉ុណ្ណោះសម្ដេចធិបតីបានបន្តថានៅក្នុងដំណើរទស្សនកិច្ចរបស់សម្ដេចនៅក្នុងប្រទេសកូរ៉េរយៈពេលប៉ុន្មានថ្ងៃនេះក៏បានជួបជាមួយនឹងក្រុមហ៊ុនធំៗរបស់កូរ៉េជាច្រើនហើយឃើញថាកូរ៉េបានចាប់អារម្មណ៍លើការវិនិយោគនៅក្នុងប្រទេសកម្ពុជាបន្ថែមដូច្នេះនៅពេលខាងមុខនេះកម្ពុជានឹងទទួលបានការវិនិយោគរបស់កូរ៉េបន្ថែមអាយ៉ាដាមតាន់សុងហ្វ្រង់ស័ររដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីក៏បានមានប្រសាសន៍ផងដែរថាកម្ពុជាគ្រោងនឹងបង្កើតតំបន់សេដ្ឋកិច្ចពិសេសដោយផ្ដោតតែលើវិនិយោគិនកូរ៉េតែប៉ុណ្ណោះការបង្កើតតំបន់សេដ្ឋកិច្ចពិសេសនេះនឹងសម្រួលដល់ការវិនិយោគពីប្រទេសកូរ៉េមកកាន់កម្ពុជាឲ្យបានច្រើនហើយក៏អាចទាក់ទាញវិនិយោគិនពីបណ្ដាប្រទេសដទៃចូលមកវិនិយោគនៅក្នុងប្រទេសកម្ពុជាឲ្យកាន់តែច្រើនឡើងថែមទៀតផងដែរក្រៅពីតំបន់សេដ្ឋកិច្ចពិសេសនេះកម្ពុជាក៏បានជំរុញឲ្យបង្កើតតំបន់សេដ្ឋកិច្ចពិសេសផ្ដោតលើការវិនិយោគិនជប៉ុននិងវិនិយោគិនចិនពលគឺបង្កើតតំបន់សេដ្ឋកិច្ចពិសេសផ្ដោតលើវិនិយោគិនមកពីប្រទេសមួយៗតែម្ដងដែលនឹងធ្វើឲ្យវិនិយោគិនប្រទេសនោះមានភាពងាយស្រួលជាងមុនយោងតាមក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានបង្ហាញឲ្យឃើញថាក្នុងរយៈពេល4ខែកន្លងទៅនេះគម្រោងវិនិយោគិនមួយចំនួនមានទីតាំងនៅក្នុងតំបន់សេដ្ឋកិច្ចជាពិសេសគម្រោងវិនិយោគលើវិស័យឧស្សាហកម្មមួយចំនួនទៀតនៅក្រៅតំបន់សេដ្ឋកិច្ចពិសេសក្នុងនោះក៏ឃើញគម្រោងវិនិយោគធំមួយបានបន្ថែមទុនវិនិយោគរបស់ខ្លួនបន្ថែមទៀតគឺគម្រោងផលិតសម្បកកង់យានយន្តនៅខេត្តស្វាយរៀងដែលគម្រោងនេះនឹងជួយផ្តល់ឱកាសការងារច្រើនដល់ប្រជាពលរដ្ឋនិងជួយរក្សាតម្លៃកៅស៊ូរបស់កម្ពុជាឲ្យមានស្ថិរភាពលើទីផ្សារមួយកម្រិតទៀតផងដែររបបចិញ្ចឹមមាន់មិនមែនជាការពិបាកនោះទេសម្រាប់បងប្អូនកសិករនៅតាមជនបទដែលគាត់អាចធ្វើទ្រង់ចិញ្ចឹមជិតជិតផ្ទះក្នុងទំហំតូចឬទំហំធំដើម្បីធ្វើជាអាជីវកម្មក្នុងនោះដែរស្ត្រីម្នាក់បានឆ្លៀតពេលទំនេរពីការដាំបន្លែមកចិញ្ចឹមមាន់ហើយឆ្នៃកាកសំណល់បន្លែអាចកាត់បន្ថយចំណាយនិងរកចំណូលបន្ថែមជាង1លានរៀលក្នុងមួយខែរបស់ចិញ្ចឹមមាន់ជឿថាមិនពិបាកនោះទេសម្រាប់បងប្អូនកសិករនៅតាមជនបទដែលគាត់អាចធ្វើទ្រង់ចិញ្ចឹមជិតជិតផ្ទះក្នុងទំហំតូចឬក៏ធំដើម្បីធ្វើជាអាជីវកម្មប៉ុន្តែមានកសិករស្ត្រីម្នាក់បានឆ្លៀតពេលទំនេរពីការដាំបន្លែមកចិញ្ចឹមមាន់ហើយឆ្នៃកាកសំណល់បន្លែឲ្យមាន់ស៊ីអាចកាត់បន្ថយការចំណាយនិងរកចំណូលបន្ថែមបាន1លានរៀលក្នុងមួយខែផងដែរអ្នកស្រីថៃច័ន្ទរ៉េនជាអ្នកចិញ្ចឹមមាន់ស្រែនិងដាំបន្លែនៅក្នុងស្រុកសូត្រនិគមខេត្តសៀមរាបបានប្រាប់ឲ្យដឹងថាមូលហេតុដែលគាត់ដាំបន្លែផងចិញ្ចឹមមាន់ផងគឺនៅពេលដែលគាត់ប្រមូលផលបន្លែហើយនៅសល់កំទេចកំទីត្រូវបោះចោលខាតដូចជាសាឡាត់ស្ពៃជាដើមទ
ើបគាត់យកវាទៅហាន់លាយជាមួយនឹងចំណីឲ្យមាន់អាចបានអត្ថប្រយោជន៍វាមួយបែបទៀតហើយក្នុងមួយខែគាត់អាចរកចំណូលបានប្រមាណ1លានរៀលសម្រាប់មាន់ទ្រុងទី1ប្រមាណ70ក្បាលអ្នកស្រីបានបន្តថាជាទូទៅគេនិយមគិតថាការដាំបន្លែផងនិងចិញ្ចឹមមាន់ផងមិនបានទទួលផលល្អប្រសើរនោះទេដោយសារតែការបំផ្លាញរបស់មាន់តែសម្រាប់ការចិញ្ចឹមមានការហ៊ុំពាត់របងត្រឹមត្រូវនិងអាចរកចំណូលបានបន្ថែមទៀតផងដែរចំណែកការដាំបន្លែជាចំណូលប្រចាំថ្ងៃលុះក្រោយពេលប្រមូលផលហើយសល់កាកសំណល់គឺយើងអាចយកទៅធ្វើជាចំណីមាន់សម្រាប់លក់ទៅកាន់ទីផ្សារដើម្បីទទួលបានចំណូលបន្ថែមប្រចាំខែអ្នកស្រីបានបន្តថាចំពោះចំណីមាន់សម្រាប់កូនមាន់អាយុចាប់ពី1ទៅ45ថ្ងៃយើងឲ្យជាចំណីសុនប៉ុន្តែសម្រាប់មាន់ធំយើងអាចកែច្នៃចំណីអាហារលាយជាមួយនឹងកាកសំណល់បន្លែកន្ទក់ចុងអង្ករនិងម្សៅសំបកខ្យងដើម្បីបន្ថែមជាតិកាល់ស្យូមជំនួយដល់ការលូតលាស់របស់វាផងដែរយ៉ាងណាមិញការធំធាត់របស់មាន់ដោយស៊ីចំណីកែច្នៃអាចយូរជាងឲ្យចំណីស្រាំតែយើងអាចកាត់បន្ថយចំណាយទៅលើចំណីបានច្រើនផងដែរដោយឡែកសម្រាប់ការផ្គត់ផ្គង់មាន់វិញដើម្បីអាចផ្គត់ផ្គង់មាន់បានប្រចាំខែអ្នកស្រីបានបញ្ជាក់ថាអ្នកចិញ្ចឹមត្រូវផ្ដោតនិងរៀបចំលើចំណុច4សំខាន់ៗរួមមានរៀបចំដើមទុនការធ្វើទ្រុងកូនមាន់និងចំណីហើយអ្វីដែលគេត្រូវធ្វើមុនគេគឺការរៀបចំទ្រុងដោយបែងចែកជា4ប្រឡោះឬក៏8ប្រឡោះតាមធនធានដោយមួយប្រឡោះអាចដាក់មាន់បានប្រមាណពី70ទៅ100ក្បាលឯកូនមាន់ត្រូវដឹងពីប្រភពនិងពូជឲ្យបានច្បាស់លាស់ហើយចំណីមាន់ត្រូវដឹងអំពីបច្ចេកទេសនិងតម្រូវការរបស់កូនមាន់ទើបអាចចិញ្ចឹមមាន់បានល្អពាក់ព័ន្ធទៅនឹងការចិញ្ចឹមនេះដែរដើម្បីអាចប្រមូលផលបានរៀងរាល់ខែអ្នកចិញ្ចឹមមាន់ត្រូវដាក់មាន់នៅក្នុងទ្រុងទី1នៅខែទី1ទ្រុងទី2នៅខែទី2ជាបន្តបន្ទាប់លុះដាក់ដល់ទ្រុងទី4គេក៏អាចចាប់មាន់ទ្រុងទី1លក់បានហើយរួចបោះសម្អាតនិងសម្លាប់មេរោគរយៈពេលប្រមាណ1ទៅ2សប្តាហ៍សិនទើបអាចដាក់កូនមាន់ចិញ្ចឹមបន្តទៀតជាចុងក្រោយអ្នកស្រីច័ន្ទរ៉េតក៏មានមតិដែរថាបងប្អូនកសិករគួរអនុវត្តការចិញ្ចឹមមាន់នេះជាពិសេសការចិញ្ចឹមក្នុងបរិវេណដែលបានកំណត់ព្រោះប្រៀបធៀបរវាងការចិញ្ចឹមក្នុងបរិវេណដែលមានទ្រុងនិងការប្រឡែងហាលវាលការចិញ្ចឹមដែលលែងក្នុងបរិវេណបែបនេះអាចបានផលច្រើនជាងព្រោះគេអាចមើលថែនឹងគ្រប់គ្រងសុខភាពរបស់មាន់បានដិតដល់និងមិនមានការឆ្លងជំងឺផ្សេងៗនោះទេចំណុចសំខាន់ៗរបស់ដើមសាកេដែលកសិករនិងមនុស្សទូទៅគួរយល់ដឹងរីកាដែលលោកអុកប៉ារ៉ាឌីសាកេឬហៅម្យ៉ាងទៀតថាខ្នុរសម្លោជាប្រភេទរុក្ខជាតិម្យ៉ាងដែលមានដើមធំនិងផ្លែមានរូបរាងស្រដៀងគ្នាទៅនឹងផ្លែចម្ប៉ាដកនិងផ្លែខ្នុរប៉ុន្តែទោះត្រង់ថាផ្លែសាកេមានទំហំតូចជាងហើយគេក៏មិនអាចទទួលទានឆៅដោយផ្លែឈើដទៃទៀតបានដែរលុះត្រាតែគេយកទៅចម្អិនដូចជាឆ្នៃជាបង្អែមបំពងនិងឆឹងជាមួយស្ករជាដើមផ្លែសាកេបច្ចុប្បន្ននេះមានទីផ្សារគួរសមដែរដែលគេអាចលក់បានក្នុងតម្លៃចាប់ពីប្រមាណជាង10,000រៀលឡើងទៅក្នុង1គីឡូក្រាមត្បិតវាមានរូបរាងស្រដៀងទៅនឹងផ្លែខ្នុរក៏ពិតមែនប៉ុន្តែសាច់របស់វាមានសភាពខុសគ្នាស្រឡះតែម្ដងព្រោះសាច់សាកេហាក់ណែនតាន់មិនមានជ្រាំងដោយផ្លែខ្នុរនោះទេចំណែកពេលចម្អិនរួចរាល់សាកេទន់រមួននិងមានរសជាតិផ្អែមតិចៗសម្រាប់សាកេក្រៅអំពីដំណាំយកទិន្នផលជាផ្លែភាគច្រើនគេក៏អាចដាំនៅមុខផ្ទះនិងនៅតាមសួនផងដែរដើម្បីមានសុភមង្គលព្រោះស្លឹករបស់វាដុះចេញពីកញ្ចុំកណ្ដាលនៃដើមមងបែកខ្ញាយតាមដំណាក់ដំណាក់មើលទៅស្អាតប្លែកម្យ៉ាងដែរតម្លៃតាក់ទងទៅនឹងការដាំវិញគេអាចដាំជាកូនឬក៏បង្កាត់តាមរយៈការផ្សាំពន្លកដើមឬក៏សាកមែកក៏បានតួយ៉ាងការសាកមែកគឺត្រូវរើសយកមែកណាដែលត្រង់ល្អមានទំហំប៉ុនមេដៃមកជាសម្បកចេញធ្វើជាមុខកាន់ប្រវែងប្រមាណ1ចង្អុលដៃទើបកោសរំអិលចេញឲ្យស្អាតជៀសវាងការដុះសម្បកជិតវិញគេអាចបន្ថែមនៅថ្នាំជំនួយឬបន្ទាលកន្ទុយក្រពើក៏បានរួចគេយកស្កុតមករុំត្រង់ចំណុចមុខកាត់នោះឲ្យចិនបន្ទាប់មកគេឈូតបង្ហើបសម្បកជុំវិញមែកសាកេត្រង់ចំណុចក្បែរមុខកាត់ផ្នែកខាងចុងនៃមែកបន្ទាប់ពីឈូតហើយគេយកសម្បកឬក៏មែកផ្សេងមកសូបក្រោមសម្បកដែលយើងបានបង្ហើបនោះដើម្បីផ្ដាច់សារធាតុចិញ្ចឹមពីផ្នែកនៃដើមទើបវាអាចដុះឬចេញមកហើយគេយកថងជីឬក៏ស្រកីដូងម៉ត់ដែលមានសំណើមប្រមាណ 60% យកមករុំត្រង់ចំណុចមុខកាត់និងចងឲ្យបានតឹងណែនល្អជៀសវាងសត្វល្អិតចូលគេទុកមែកដែលបានសាសហើយនោះរយៈពេល50ថ្ងៃទៅវាដុះឫសនិងរយៈពេលប្រមាណ73ខែទើបគេអាចកាត់មែកនោះយកទៅដាក់ដាំបានបន្ទាប់ពីដាំហើយសាកេចាប់ផ្ដើមដុះលូតលាស់ទាំងពន្លកស្លឹកនិងក្តឹមដែលមានរូបរាងដូចទៅនឹងក្តឹបខ្នុរដែរប៉ុន្តែពេលផ្លែធំរីករឡាបញ្ជាក់ថាសាកេចាស់ល្អគេអាចបេះលក់បានហើយម្យ៉ាងទៀតសាកេជាដំណាំមិនងាយងាប់នោះទេទោះបីជ្រុះស្លឹកអស់ក៏ដោយ
ក៏វាអាចបែកបែកថ្មីចេញមកតាមបន្លកបានផងដែរគូបញ្ជាក់ផងដែរថាផ្លែសាកេមានអត្ថប្រយោជន៍ច្រើនលើសលប់សម្រាប់សុខភាពដោយសារវាសម្បូរជាតិប៉ូតាស្យូមជួយបន្ថយសម្ពាធឈាមក្នុងរាងកាយនិងធ្វើឲ្យដំណើរការនៃចង្វាក់បេះដូងមានដំណើរការល្អកាត់បន្ថយបញ្ហាប្រឈមជំងឺបេះដូងបង្កើនប្រព័ន្ធភាពស៊ាំប្រឆាំងនឹងជំងឺផ្សេងៗទប់ស្កាត់ការរីករាលដាលនៃរ៉ាឌីកាល់សេរីពីរាងកាយជាប្រភេទផ្លែឈើផ្ដល់ថាមពលល្អសម្រាប់អ្នកអស់កម្លាំងនិងអ្នកហាត់ប្រាណសម្បូរជាតិសរសៃសម្រួលដល់ការរំលាយអាហារបំពន់និងទប់ស្កាត់ជំងឺផ្សេងៗដែលកើតមានឡើងលើក្រពះផ្ទុកអាស៊ីតខ្លាញ់អូមេហ្គា3និងអូមេហ្គា6និងអត្ថប្រយោជន៍មួយចំនួនទៀតបុណ្យវិសាខបូជាជាបុណ្យមួយដែលសំខាន់បំផុតដែលប្រទេសអ្នកកាន់ព្រះពុទ្ធសាសនាក៏ដូចជាពុទ្ធបរិស័ទទូទាំងពិភពលោកក៏ដូចជាកម្ពុជាតែងតែប្រារព្ធធ្វើជារៀងរាល់ឆ្នាំដើម្បីរំលឹកដល់ព្រឹត្តិការណ៍ដ៏ពិសេសចំនួន3ដែលទាក់ទងនឹងព្រះសម្មាសម្ពុទ្ធគឺការប្រសូតការត្រាស់ដឹងនិងការចូលនិព្វានតើក្នុងនាមជាពុទ្ធសាសនិកខ្មែរយុវជនយុវតីគួរប្រតិបត្តិអ្វីខ្លះក្នុងថ្ងៃបុណ្យវិសាខបូជារៀបការដោយកញ្ញាសុផានីឯកឧត្តមឆាតសុឆេតអ្នកនាំពាក្យក្រសួងធម្មការនិងសាសនាមានប្រសាសន៍ថាថ្ងៃបុណ្យវិសាខបូជាក៏ជាថ្ងៃដែលប្រារព្ធឡើងដើម្បីរំលឹកទៅដល់ព្រឹត្តិការណ៍ចំនួន3គឺទី1ថ្ងៃដែលព្រះបរមពោធិសត្វទ្រង់ប្រសូតទី2គឺជាថ្ងៃដែលព្រះពុទ្ធទ្រង់ត្រាស់ដឹងឡើងនៅក្នុងលោកនិងទី3ជាថ្ងៃដែលព្រះសម្មាសម្ពុទ្ធទ្រង់រំលត់ខន្ធចូលបរិនិព្វានបើតាមមន្ត្រីជាន់ខ្ពស់ក្រសួងធម្មការនិងសាសនារូបនេះបញ្ជាក់ថានៅក្នុងថ្ងៃបុណ្យវិសាខបូជាយុវជនយុវនារីគ្រប់រូបដែលកាន់ព្រះពុទ្ធសាសនាគួររៀបចំខ្លួនឲ្យបានល្អដោយការស្លៀកពាក់សមរម្យរៀបចំគ្រឿងសក្ការៈបូជាចំពោះព្រះរតនត្រ័យនៅក្នុងថ្ងៃបុណ្យវិសាខបូជានិងការចូលរួមរៀបចំផ្ទះសំបែងវត្តអារាមកន្លែងសក្ការៈបូជាផ្សេងៗរៀបចំពាក្យស្លោកខ្លឹមសារអប់រំទង់ជាតិទង់សាសនាទង់ព្រះមហាក្សត្រជាពិសេសគួរតែចូលរួមដង្ហែនៅវិសាខបូជានេះឯកឧត្តមបន្តថាអ្វីដែលកាន់តែសំខាន់នោះគឺការចូលរួមបោះសម្អាតទីធ្លាវត្តសមាទានសិលស្ដាប់ធម៌ធ្វើសមាធិបង្ហោះគោមនិងការសូត្របទផ្សេងផ្សេងក្នុងឱកាសបុណ្យវិសាខបូជាឯកឧត្តមបន្ថែមថាដើម្បីឲ្យថ្ងៃបុណ្យជាតិផ្សេងផ្សេងមានការចាប់អារម្មណ៍និងអាចជាការចងចាំល្អល្អសម្រាប់មនុស្សគ្រប់គ្នាយុវជនយុវនារីត្រូវតែដឹងថាពិធីបុណ្យទាំងនេះជាពិធីបុណ្យចែករំលែកជាស្ដែងពុទ្ធបរិស័ទទៅវត្តអារាមធ្វើបុណ្យថ្វាយទានម្ហូបអាហារដែលទាំងអស់នេះហើយជាការចែករំលែកដោយនេះបុណ្យវិសាខបូជាជាបុណ្យបង្អោនចិត្តដោយសទ្ធាជ្រះថ្លានិងនាំគ្នាគោរពបដិបត្តិបូជាជាពិសេសគឺការអប់រំចិត្តរបស់ខ្លួនឯងឲ្យបានល្អដោយគោរពតាមឱវាទរបស់ព្រះពុទ្ធចំនួន3ទី1មិនឲ្យធ្វើអំពើអាក្រក់ផ្សេងៗតាមកាយវិការចិត្តទី2ធ្វើអំពើល្អឲ្យបានច្រើនតាមកាយវិការចិត្តនិងទី3បុគ្គលគ្រប់រូបត្រូវសម្អាតចិត្តខ្លួនឯងឲ្យបានស្អាតផូរផង់ជាមួយគ្នានេះឯកឧត្តមក៏បានស្នើទៅដល់យុវជនយុវនារីដែលកាន់ព្រះពុទ្ធសាសនាទាំងអស់គួរចាប់អារម្មណ៍ទៅលើការសិក្សានិងការចែករំលែកព្រះពុទ្ធវចនៈទៅកាន់បងប្អូនសាច់ញាតិទាំងអស់និងសង្ឃឹមថាយុវជនគ្រប់រូបយកមេរៀនដែលជាទ្រឹស្ដីរបស់ព្រះពុទ្ធទៅគោរពប្រតិបត្តិដើម្បីបង្កើនសុភមង្គលឧត្តមភាពនិងតម្លៃក្នុងជីវិតជាពិសេសបង្កើតនូវសាមគ្គីភាពនៅក្នុងជីវិតឯកឧត្តមក៏បានសង្ឃឹមដែរថានឹងមានការចូលរួមពីសំណាក់យុវជនយុវនារីឲ្យបានច្រើនកកកនៅក្នុងថ្ងៃបុណ្យវិសាខបូជាគូបញ្ជាក់ថាសម្រាប់ពិធីបុណ្យវិសាខបូជាឆ្នាំនេះនឹងប្រព្រឹត្តទៅនៅថ្ងៃទី15កើតខែពិសាខដែលត្រូវនឹងថ្ងៃទី22ខែឧសភាឆ្នាំ2024ដើម្បីធ្វើឲ្យពិធីបុណ្យវិសាខបូជាកាន់តែមានភាពអធិកអធមក្រសួងធម្មការនិងសាសនាបានធ្វើសេចក្តីណែនាំទៅដល់មន្ទីរធម្មការនិងសាសនាគ្រប់រាជធានីខេត្តត្រូវសហការជាមួយនឹងរដ្ឋបាលរាជធានីខេត្តដើម្បីធ្វើការផ្សព្វផ្សាយពីខ្លឹមសារស្ដីពីបុណ្យវិសាខបូជាដល់ប្រជាពលរដ្ឋបរិស័ទនិងយុវជនគ្រប់មជ្ឈដ្ឋានឲ្យបានយល់ជ្រាបអំពីអត្តន័យនៃពិធីបុណ្យវិសាខបូជាបំផុសឲ្យគ្រប់វត្តអារាមរៀបចំពិធីបុណ្យវិសាខបូជាឲ្យបានមហោឡារឹកស្របតាមទំនៀមទម្លាប់ប្រពៃណីជាតិនិងព្រះពុទ្ធសាសនាកញ្ញាសុផានីជម្រាបជូនជាបន្តតេតងជាមួយនឹងឱកាសសិក្សាតាមរយៈអនឡាញឥតគិតថ្លៃពីកម្មវិធី UNICEF Online Courseឱកាសសិក្សាអាហារូបករណ៍តាមរយៈអនឡាញពីកម្មវិធី UNICEF Online Course ឆ្នាំសិក្សា2024កម្មវិធីសិក្សាអាចផ្តល់ភាពងាយស្រួលឲ្យអ្នកសិក្សាអាចសិក្សាបានគ្រប់ទីកន្លែងគ្រប់ពេលវេលាដែលផ្តល់ដោយ UNICEF កម្មវិធីផ្តល់វគ្គសិក្សាទាក់ទងទៅនឹងប្រធានបទកុមារនិងមនុស្សធម៌បញ្ហាទាក់ទងទៅនឹងសុខភាពសមភាព Gender ការបណ្តុះបណ្តាលកម្មវិធីអាហារូបករណ៍ប្រព័ន្ធមនុស្សធម៌ការរៀបចំសម្រាប់គ្រាអាសន្នការការពារកុមារនិងជំនាញជាច្រើនទៀតបេក្ខជននឹងទទួលបានវិញ្ញាបនបត្រពីអង្គការ UNICEF បន្ទាប់ពីបញ្ចប់វគ្គសិក្សាអនឡាញដោយឥតគិតថ្លៃលក្ខខណ្ឌបេក្ខជនអាចស្នើពាក្យអាហារូបករណ៍ជាបេក្ខជនមកពីគ្រប់ជាតិសាសន៍មានគំនិតច្នៃប្រឌិតនិងសហគ្រិនភាពមានចំណូលចិត្តក្នុងការរៀនសូត្រមិនកំណត់អាយុមិនតម្រូវការសញ្ញាបត្រប៉ុន្តែបេក្ខជនត្រូវមានកុំព្យូទ័រយួរដៃនិងមានអ៊ីនធឺណិតគ្រប់គ្រាន់សម្រាប់ម៉ោងសិក្សាដ
ដើម្បីធ្វើការដាក់ពាក្យបេក្ខជនអាចចូលទៅកាន់ដំណប់ភ្ជាប់ catalog.unicef.org សម្រាប់ព័ត៌មានបន្ថែមអាចចូលទៅកាន់ដំណប់ភ្ជាប់ UNICEF Free Online Course 2024 with Free Certificate កាលបរិច្ឆេទសម្រាប់ការស្នើពាក្យមិនមានការកំណត់ឡើយដោយបេក្ខជនអាចស្នើការសិក្សាបានគ្រប់ពេលបន្ទាប់ពីបើកបាក់វេសនកម្មនៅថ្ងៃទី15ខែមករាឆ្នាំ2024ពេលនេះសិក្ខាកាមដែលបានចូលរៀនវគ្គជំនាញបច្ចេកទេសនិងវិជ្ជាជីវៈ TVET 1.5 លាននាក់បានបញ្ចប់ការសិក្សានិងត្រូវធ្វើតេស្តបញ្ជាក់សមត្ថភាពនិងវាតម្លៃមុនឈានជើងចូលទីផ្សារការងារបន្ទាប់ពីបើកបាក់វេសនកម្មកាលពីថ្ងៃទី15ខែមករាឆ្នាំ2024កន្លងទៅពេលនេះសិក្ខាកាមដែលបានចូលរៀនវគ្គជំនាញបច្ចេកទេសនិងវិជ្ជាជីវៈឬហៅកាត់ថា TVET បានបញ្ចប់ការសិក្សានិងត្រូវធ្វើតេស្តបញ្ជាក់សមត្ថភាពនិងវាតម្លៃមុនឈានចូលទៅកាន់ទីផ្សារការងារអាយដាមតាន់កុសលនាយកវិទ្យាស្ថានជាតិសហគ្រិនភាពនិងនវានុវត្តន៍បានមានប្រសាសន៍ថាកាលពីថ្ងៃទី20ខែឧសភាវិទ្យាស្ថានរបស់លោកបានធ្វើការប្រឡងបញ្ជាក់សមត្ថភាពទៅដល់សិក្ខាកាមសរុបចំនួន192នាក់ទៅលើមុខជំនាញ7មុខដូចជាជំនាញធុរកិច្ចភេសជ្ជៈម្ហូបអាហារការផលិតនំអគិសនីម៉ាស៊ីនត្រជាក់និងសម្អាងកាយលោកថាក្រោយពីបណ្ដុះបណ្ដាលរយៈពេល4ខែមកនេះសមត្ថភាពរបស់សិក្ខាកាមគឺពិតជាមានសមត្ថភាពអាចធ្វើបានជាពិសេសនៅពេលដែលបញ្ចប់ការសិក្សាពួកគាត់អាចទៅបើកអាជីវកម្មខ្នាតតូចសម្រាប់ខ្លួនឯងផ្ទាល់និងមួយទៀតអាចទៅធ្វើការនៅក្រុមហ៊ុនឬរោងចក្រសហគ្រាសនានាបើតាមឯកឧត្តមតាន់កុសលបច្ចុប្បន្នមិនថាធ្វើការនៅតាមក្រុមហ៊ុននិងសហគ្រាសឬបើកអាជីវកម្មខ្លួនឯងក៏ដោយគឺសុទ្ធតែត្រូវការជំនាញទន្ទឹមគ្នានេះឯកឧត្តមក៏បានអំពាវនាវទៅដល់យុវជនដែលមិនទាន់មានជំនាញទាំងអស់បន្តចោះឈ្មោះចូលរៀនវគ្គបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅទូទាំងប្រទេសដោយឥតគិតថ្លៃនិងទទួលបានប្រាក់ឧបត្ថម្ភចំនួន280,000រៀលប្រសិនបើមានបានសមត្ថភាពហើយការរៀននេះក្នុងគោលបំណងគឺមានជំនាញមួយប៉ាត់ប្រកាសនឹងមានប្រាក់ចំណូលសមរម្យដើម្បីខ្លួនឯងនិងសង្គមជាតិសូមបញ្ជាក់ថាគ្រឹះស្ថានចំនួន35ក្នុងចំណោម37នៃក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលបានបណ្ដុះបណ្ដាលវេនសិក្សាថ្ងៃច័ន្ទដល់ថ្ងៃសុក្រពេញមួយថ្ងៃបានធ្វើតេស្តបញ្ជាក់សមត្ថភាពសិក្ខាកាមប្រមាណ75,000នាក់ដោយបែងចែកជា3លើកលើកទី1គឺចាប់ផ្ដើមធ្វើការពីថ្ងៃទី15ខែឧសភាដោយមានគ្រឹះស្ថានចំនួន14លើកទី2គឺនៅថ្ងៃទី20ខែឧសភាដោយមានគ្រឹះស្ថានចំនួន11និងលើកទី3នៅថ្ងៃទី27ខែឧសភាមកដោយមានគ្រឹះស្ថានចំនួន11លោកអ្នកនាងជាទីមេត្រីជាបន្តនាងខ្ញុំសូមជូនព្រឹត្តិការណ៍កីឡានិងកំសាន្តលោកបញ្ញាបើកចិត្តទទួលបើគេដាក់ឲ្យជួបចារុតសឹកដែលទៅនឹងស្មារតីឡាយចត្រាស្របពេលដែលប្រិយមិត្តអ្នកគាំទ្រគុណខ្មែរនៅលើបណ្ដាញសង្គមបានបញ្ចេញការយល់ឃើញថាចង់ឲ្យលួនបញ្ញាសាក់លបងសមត្ថភាពជាមួយនឹងជើងខ្លាំងថៃចារុតសឹកដែលទៅតែស្មើជាមួយនឹងឡាយចត្រាកាលពីពេលថ្មីៗនេះលួនបញ្ញាបានលើកឡើងថាខ្លួនអាចទទួលយកការប្រគល់ពងបានក៏ប៉ុន្តែលួនបញ្ញាបានលើកឡើងថាការជូនដំណឹងសម្រាប់ការប្រគល់នេះត្រូវតែច្បាស់លាស់និងមានពេលវេលាសមស្របអាចទទួលយកបានលួនបញ្ញាបានកោតសរសើរថាជ្រុលសឹកគឺជាកីឡាករដ៏មានថ្វីដៃមួយរូបប៉ុន្តែប្រសិនបើខ្លួនបានត្រៀមខ្លួនគ្រប់គ្រាន់នោះមានជំនឿចិត្តច្រើនគួរសមនៅក្នុងការទទួលបានជ័យជំនះយមិញឡាវចត្រាបាយយមិញចរុតសឹកគាត់តែឡាវចត្រាបាយជាមួយចរុតសឹកស្មើហើយបងឃើញពេលច្រើនគេបាញ់រាតាមមកឡាវលួនបញ្ញាហ្មងថាហេចត្រាបាយយមិញដូចឲ្យអសុំលះសោះចង់ឲ្យសាជាមួយនឹងបញ្ញាដែលសាបញ្ញារៀងមើលទៅគ្រឿងជប់គ្រឿងជាងវិញចត្រាយមិញក៏គាត់អាវុធក៏ល្អដែរហ្នឹងថាគាត់ល្អបានតែទីទឹកអូបានតាមទឹកហ្នឹងគាត់នៅតែល្អនៅច្បាស់នៅធន់ហ្នឹងគាត់ថាគាត់ស្ទើស្ទុះមកយកក្រោយនេះសង្ស័យបញ្ហាសុខភាពមិនដឹងទេអឺយើងអត់ដឹងច្បាស់ដែរបងគឺបញ្ហាហ្នឹងបើដូចមើលទៅគាត់ស្ទើស្ទុះ3ទៅ4 5គាត់ឈរអត់បាយសុទ្ធហ្នឹងគាត់តែអត់មានស្ទុះវាមានកម្លាំងបាយហ្នឹងគាត់មានអាវុធមានផ្លែតែគាត់បើគាត់គ្រាន់តែបន្ថែមដល់ស៊ូមហ្នឹងទៀតតាមមើលច្បាស់បាយដូចអត់មានអីមិនប្រហែលដូចអត់មានរវាក់មួយឡាយតាទេដូចមានរវាក់មួយយតាទេមិនសមអីមើលទៅចិត្តត្រាំមិនសមអីដូចអត់មានច្បាស់អីហើយរវាក់បាយហ្នឹងតែមួយទៅពីរគាត់បាយចូលបានច្រើនប៉ាំងប៉ាំងចូលអីចូលហ្នឹងគាត់អលគាត់ចឹងចូលត្រូវគាត់ថាទឹក3ដល់ទឹក5គាត់អត់ធ្វើចឹងដោយសារថាបាយហាគាំងដល់អត់ស៊ូមដល់បាទបាទបើគាត់ថែរបស់វាបាយល្អកម្លាំងជួយពេញចលូសឹកនោះដូចអត់មានអីព្រៀបមួយយត្រាទេសមអីតែមើលច្បាស់បាយចុះការមើលឃើញបោះបញ្ញាមិនចរួតសឹកមិនដែរសមត្ថភាពបែបនេះឯងគាត់ក្លារឹងហើយបាយមួយមួយតតមកតតមកច្បាស់ល្អបងការពារល្អគេថាតែមិនឃើញចូលដៃឡើយតាច្រើនគាត់រឹងដែរហ្នឹងចូលដៃដល់ពឹងពឹងហួយងើយតាឥឡូវអត់ព្រោះអីចឹងទៅពេលដែលឃើញគេចុចឈ្មោះខ្លួនឯងនៅតាមបណ្ដាញសង្គមចង់ឲ្យគូគងមួយបញ្ញាមិនដែរបញ្ញាមានអីបងបាយបានគាត់ថា
bởi xong thì cả quân bởi xong chú cọm tên có xong chú năng là chú tính bao thời thạng đang là ô mà dạ bê mặc hai gói thời 30 lực sắc thời phép thời năng là 30 là con nạc là nói chắc là như thuê chuyên luôn chuyên quay thời làm phương riêng cao chứ không ôi chắc mình đi tha chú rút sắc đấy bờ đập luôn luôn vào nhà tớ bắt tay vào thời tháng chân mình là tôi lại đây này và rồi nhưng cá bờ đòn ấy mà đang là 30 lực sắc ấy chứ bỏ con nghe bả không cái đi tay à cái mình cái đá đây cứ đi khăng rồi còn mọc mà là chai nhau phải bên này cái khăng anh được định mà tôi chưa pa bồng phò con bồng hôi mình hưởng con mua gì na lại ta ót toàn coi chai này giờ rùm miền đất sáu hơi nặng chừng nè cho lão bò bò người ta luôn phải nhá na ở mình tha bờ sinh dịch bên ca phu cố sông dạ pe phải công mặc khai đang tịch mặc khai đang làm mặc khai mà thở pa một con nát đấy thở pa năm đang làm tại bọn mọi thêm chuẩn bị 5 năm mình lấy ai không nên mày về 5 năm mình lấy cái sổ bộ đi chiến được không mày mà ra mà nè ra mà nè làm năm nay có cho bánh nâng hay cải bật cải cà phê luôn chuẩn 5 năm mình lấy cái muốn nhắc đang thằng ở bên đây là ó bên là chơi cái những cái bàn nhà bay luôn ấy mày đều ý lo bọn và bên lá có từ bong trên lá chăng được super lá là bay có thủ vạ bay cho quá thế đó vì vợ bay ở thời cho con pin pin nhá nghe thì mình nghe miền nào bà chôn một con đó được chưa là con sai con ở sân miền cái mặt ấy mua tôi cài cho hai người đấy à tọt môi tọt băng tọt cắt bay dương mặt tới có cắt bay giống là rồi kia vì vợ bay cho con đấy con tay ngày nắng bong khơi nhá phải nhá bay điện chưa được sáng bên tay nè mấy tôi hạ chìm sát tới khi bay trăm bong khơi cả trăm là con thao chỉ tốn tàu mỏ nắng chưa được sáng bây giờ còn đưa mấy ngàn mơ tôi mệt nhưng mưa xả đây bằng bờ nhưng mưa cả láng nào nhưng bay trôi nhá nhưng mà giờ là bay hết đây thợ phụ hôm nay mình bay cay mình mặt đấy trên bay trơn ta nhưng bay nó biệt trôi nhưng mà nhưng bay đã phai này đây anh bay trôi mình bay này cái băng lò bờ băng lò ខាក់កម្ពីរូបចែករំលែកអត្ថប្រយោជន៍ទទួលបានក្រោយបញ្ចប់វគ្គគ្រូបង្ហាត់បាល់ទាត់កម្រិតខុលលើកទី2នេះជាលើកទី2ហើយដែលសហភាពសហព័ន្ធយុវជនកម្ពុជារាជធានីភ្នំពេញសហការជាមួយក្លឹបបាល់ទាត់បង្កេតនិងគាំទ្រដោយសហព័ន្ធកីឡាបាល់ទាត់កម្ពុជាឲ្យបង្កើតឲ្យមានវគ្គបណ្ដុះបណ្ដាលគ្រូបង្វឹកបាល់ទាត់កម្រិតធើនេះឡើងក្នុងនោះកញ្ញារតច័ន្ទនិមលដែលមកពីក្រុមបាល់ទាត់នារីបង្កេតដែលជាសិក្ខាកាមមួយរូបដែលបានចប់វគ្គសិក្សានេះបានបង្ហាញអារម្មណ៍រីករាយហើយកញ្ញាបានលើកឡើងថាទទួលបានអត្ថប្រយោជន៍ជាច្រើនធ្វើឲ្យរូបគេយល់កាន់តែច្បាស់អំពីភាពខុសគ្នារវាងកីឡាករនិងគ្រូបង្វឹកអឺសម្រាប់អារម្មណ៍ខ្ញុំគាត់ថាខ្ញុំសប្បាយចិត្តមែនតើដែលបានចូលរួមជាមួយនឹងការសិក្សាមួយហ្នឹងតែវាគឺជាបទពិសោធន៍ថ្មីមួយសម្រាប់ឲ្យយើងអភិវឌ្ឍពីកីឡាករទៅគ្រូបង្វឹកសម្រាប់អភិវឌ្ឍយុវជនហើយនឹងក្មេងៗជំនាន់ក្រោយឲ្យគាត់យកដឹងបន្ថែមជាមួយនឹងការលេងបាល់ទាត់ហើយធ្វើឲ្យប្រទេសរបស់យើងហ្នឹងកាន់តែមានអ្នកលេងបាល់ទាត់ច្រើនជាងមុនអីដែលខ្ញុំទទួលបានគឺភាពខុសគ្នារវាងគ្រូបង្វឹកហើយនឹងកីឡាករសម្រាប់កីឡាករគាត់គ្រាន់តែលេងឯងអញ្ចឹងសម្រាប់គ្រូបង្វឹកគឺផ្សេងយើងត្រូវមានផែនមានការរៀបចំទុកជាមុនដើម្បីប្រហាត់ក្មេងហ្នឹងធ្វើឲ្យគាត់យល់ឲ្យគាត់អភិវឌ្ឍសមត្ថភាពរបស់គាត់សម្រាប់ខ្ញុំវគ្គហ្នឹងគឺសំខាន់បងដោយសារតែវាគឺជាវគ្គដំបូងបន្ទាប់ពេលដែលយើងរៀនពីមូលដ្ឋានគ្រឹះបានច្បាស់គឺយើងអាចចាប់ថ្នាក់តបគ្នាបានច្បាស់ពីគ្នាក្នុងពោឲ្យមានការរៀនបន្តបន្តអំពីគ្រូបង្វឹកក៏ដូចជាមានវគ្គបន្តបន្តបន្តគ្នារហូតដោយសារតែដើម្បីអភិវឌ្ឍដូចជាថ្នាក់គ្រូបង្វឹកក៏ដូចជាថ្នាក់យុវជនផ្សេងៗគាត់អភិវឌ្ឍបាល់ទាត់តទៅមុខទៀតជាមួយគ្នានេះដែរលោកផលសុវណ្ណៈគ្រូបង្វឹកក្រុមបាល់ទាត់វិទ្យាល័យជាស៊ីមសាមគ្គីក៏មិនខុសពីសិក្ខាកម្មផ្សេងៗទៀតដែរដែលទទួលបានឱកាសចូលរៀនវគ្គសិក្សាជាគ្រូបង្វឹកកម្រិតធើនីលោកលើកឡើងថាក្រោយសិក្សាចប់លោកពិតជាទទួលបានបទពិសោធន៍ថ្មីប្លែកដែលមិនធ្លាប់បានដឹងពីមុនមកបន្ថែមលើពីនេះគ្រូបង្វឹកដែលមានបទពិសោធន៍ក្នុងពានរង្វាន់ជើងឯកវិទ្យាល័យខាងលើសូមសំណូមពរឲ្យមានវគ្គបណ្ដុះបណ្ដាលនេះឲ្យកាន់តែច្រើនបន្ថែមទៀតដើម្បីអភិវឌ្ឍបាល់ទាត់នៅកម្ពុជាអូមានអារម្មណ៍ថាដូចជាឆ្លងកាត់យើងទទួលបាននៅបទពិសោធន៍មួយថ្មីហើយយើងក៏មានការរៀបចំល្អបន្ទាប់ពីយើងបានឆ្លងកាត់វគ្គបណ្ដុះបណ្ដាលវគ្គគ្រូបង្វឹក license នេះមួយគឺដើម្បីឲ្យយើងមានចំណេះដឹងបន្ថែមទៀតនៅក្នុងការបង្វឹកបង្ហាត់កីឡាកររបស់យើងឲ្យគាត់មាន
សមត្ថភាពពង្រឹងក្នុងសមត្ថភាពពួកគាត់ឲ្យបានល្អកាន់តែខ្លាំងដើម្បីត្រៀមការប្រកួតពានរង្វាន់វិទ្យាល័យដល់ការបន្ទាប់នេះគឺការបន្តដាននេះគឺមានសារៈសំខាន់ណាស់សម្រាប់ក្រុមទាំងមូលក្នុងការអភិវឌ្ឍថ្នាលយុវជនរបស់យើងយើងសិក្សាហើយគឺយើងយល់កាន់តែច្បាស់អំពីការរៀបចំផែនការដឹកនាំការវឹកហាត់ហើយនិងការប្រកួតបានល្អជាងមុនពេលដែលយើងទទួលបានបទពិសោធន៍ថ្មីមួយនេះថ្មីគឺយើងមានការវឹកហាត់របស់យើងគឺវាខុសពីអ្វីដែលយើងអត់ទាន់បានរៀនអញ្ចឹងវាមានលំដាប់លំដោយការរៀបចំលំដាប់លំដោយឲ្យយើងបានល្អហើយយើងរៀបចំទៅវាត្រូវគោលដៅនៅក្នុងក្រមវិទ្យាល័យនិងថ្នាលរបស់យើងបានត្រឹមត្រូវជាងមុនកាលមុនគឺយើងរៀបចំដែរប៉ុន្តែវាអត់ល្អតាមលំដាប់អ្វីដូចអ្វីដែលយើងបានសិក្សាវគ្គបណ្ដុះបណ្ដាលនេះអញ្ចឹងនៅពេលដែលយើងបានទទួលនេះទៅគឺយើងទៅសម្រិតសម្រាំងបន្ថែមទៀតធ្វើឲ្យវាល្អជាងអ្វីដែលយើងបានធ្វើកន្លងមកស្តង់ដាររបស់ FIFA ដែលបានរៀបចំការរៀបចំនេះគឺល្អគឺយើងមានបន្ទប់រៀនល្អម៉ោងរៀនគឺល្អហើយមានការអនុវត្តផ្ទាល់នៅលើទីលានបានល្អដូចគ្នាអញ្ចឹងគេថាការរៀបចំរបស់សហព័ន្ធជាមួយនឹងបង្កើតគឺល្អល្អមែនទែនដែលធ្វើឲ្យយើងមានឱកាសបានសិក្សាហើយគឺយើងមានការអនុវត្តបានផ្ទាល់ល្អមែនទែនបាទនេះគឺជាការល្អអញ្ចឹងបើសិនបើយើងអភិវឌ្ឍគ្រូបង្វឹកដែលមានជំនាញដែលមានជំនាញច្បាស់លាស់គឺពួកគាត់យកទៅប្រដៅដាលថ្នាលគឺបានល្អអញ្ចឹងយើងនឹងបង្កើតនៅថ្នាលដែលមានសក្តានុពលដែលគាត់ចេញទៅអាចខ្លាយទៅជាកម្លាំងកោអាជីពហ្នឹងគឺភាគរយច្រើនជាងមុនអញ្ចឹងសូមអរគុណដល់សហព័ន្ធសហភាពសហព័ន្ធយុវជនបូកជាមួយនឹងបង្កើតគួរដឹងផងដែរថាសិក្ខាកាមសរុបចំនួន26នាក់បានបញ្ចប់វគ្គសិក្សាកម្រិតខើលើកទី2នេះដោយជោគជ័យដែលក្នុងនោះមានសិក្ខាកាមជាបរិសុទ្ធចំនួន17នាក់ត្រី9នាក់មកពីក្លឹបបាល់ទាត់តាមវិទ្យាល័យសាលារដ្ឋសាលាឯកជននិងស្ថាប័ននានាជាង10ឆ្នាំកន្លងទៅពេលនេះនីកូនិងអេនជីឡាងាកមកចាប់ដៃគ្នាម្ដងទៀតជាង10ឆ្នាំកន្លងទៅពេលនេះនីកូនិងអេនជីឡាងាកមកចាប់ដៃគ្នាម្ដងទៀតនិយាយដល់តារាចម្រៀងមិនចេះចាស់នីកូនិងអេនជីឡាទស្សនិកជនភាគច្រើនប្រកាសជាផ្ដោតអារម្មណ៍ដល់បាត់បង្ខំចិត្តបែកដែលល្បីល្បាញកាលពីជាង10ឆ្នាំមុនស្រាប់តែពេលថ្មីៗនេះអតីតតារាចម្រៀងផលិតកម្មអឹមទាំងពីរនាក់បានងាកមកចាប់ដៃគ្នាផលិតបទចម្រៀងថ្មីមួយមានចំណងជើងថាឈឺចាប់មិនចាញ់គ្នាជាបទមនោសញ្ចេតនាស្នេហារៀបរាប់ពីអារម្មណ៍ដ៏ឈឺចាប់របស់គូស្នេហ៍មួយគូស្នាដៃចម្រៀងថ្មីក្រោយបែកគ្នាជាង10ឆ្នាំរបស់លោកនីកូននិងអេនជីឡាត្រូវបានទម្លាក់នៅលើទីផ្សារនៅថ្ងៃទី20ខែឧសភាលើ Channel YouTube ផ្លូវការរបស់លោកនីកូពិតជាគួរឲ្យភ្ញាក់ផ្អើលខ្លាំងអ្នកគាំទ្រច្រើនកកបាននាំគ្នាសរសើរទឹកដមសំនៀងរបស់ដៃគូចាស់នេះថានៅតែល្អខ្លាំងស័កសមនិងពីរោះរណ្ដំមិនចាញ់កាលពី10ឆ្នាំមុននោះឡើយចំណងដៃបាត់ថ្មីនេះមិនត្រឹមតែពីរោះខ្លាំងសម្រាប់អ្នកគាំទ្រតែខ្លឹមសារអត្តន័យក៏ចាក់ដោតខ្លាំងសម្រាប់យុវវ័យនាពេលបច្ចុប្បន្ននេះផងដែរធ្វើឲ្យគ្រប់គ្នានឹករលឹកដល់រសជាតិបាត់ចាស់ចាស់កាលពីជាង10ឆ្នាំដែលអ្នកទាំងពីរជ្រកកាន់នៅក្នុងផលិតកម្មតែមួយក្រៅពីស្នាដៃចម្រៀងថ្មីបទឈឺចាប់មិនចាញ់គ្នាតារាចម្រៀងនីកូននិងអេនជីឡាក៏បាន cover បទចម្រៀងបង្ខំចិត្តបែកដែលជាស្នាដៃចាស់របស់អ្នកទាំងពីរឡើងវិញសម្រាប់អ្នកគាំទ្រស្ដាប់ឡើងផងដែរក្រៅពីស្នាដៃចម្រៀងថ្មីឈឺចាប់មិនចាញ់គ្នាតារាចម្រៀងនីកូននិងអេនជីឡាក៏បាន cover បទបង្ខំចិត្តបែកជាស្នាដៃចាស់របស់អ្នកទាំងពីរឡើងវិញសម្រាប់អ្នកគាំទ្រស្ដាប់កំសាន្តផងដែរទឹកដមតារាចម្រៀងប្រុសស្រីទាំងពីរអ្នកនេះនៅតែពីរោះខ្លាំងនឹងការដាក់មនោសញ្ចេតនាល្អខ្លាំងមិនចាញ់កាលពីមុនឡើយអូលីវ៉ាកុងឆ្នៃឈុតរយលៀនអត្តន័យក្នុងការបង្ហាញខ្លួនលើកម្រាលព្រំក្រហមខេនយ៉ាងតាក់ទាញស័កសមជាកំពូលអ្នកឆ្នៃម៉ូតអូលីវ៉ាកុងយកឈុតរយលៀនអត្តន័យឬ Million Follower ចូលរួមក្នុងកម្មវិធីកម្រាលព្រំក្រហមខេន Feel Festival 2024ចំណាប់អារម្មណ៍នឹងខ្សែភ្នែកមិនតិចគូនោះទេដែលបាញ់តម្រង់មកកាន់អ្នកឆ្នៃម៉ូតកម្ពុជារូបនេះដែលនៅលើកម្រាលព្រំក្រហមឈុតដែលឆ្នៃម៉ូតដៃអូលីវ៉ាកុងបានបង្ហាញភាពស្រស់ស្អាតតាក់ទាញចំណាប់អារម្មណ៍អ្នកនៅទីនោះប្រណិតភាពនិងភាពស្រស់ស្អាតនៃឈុតអូលីវ៉ាគុងក្រុងនោះមានឈ្មោះថារយលានអត្តន័យឬ Million Follower មានទម្ងន់ដល់ទៅ30គីឡូក្រាមដែលលោកអូលីវ៉ាបានរៀបរាប់តាក់ទិននឹងរឿងឈុតរយលានអត្តន័យទៅខកម៉ោងធ្វើឲ្យលោកនឹងម៉ូដែលស្រស់ស្អាតកញ្ញាទៀនកញ្ចេងដែលសម្រាប់ចិត្តចុះពីលើឡានជាមួយនឹងឈុតអាវផ្កាមានទម្ងន់ដល់ទៅ30គីឡូប៉ុន្តែមិនមែនជាឧបសគ្គដែលរាំងស្ទះការតាំងចិត្តរបស់លោកនោះទេទីបំផុតអ្នកទាំងពីរក៏ធ្វើបានហើយរូបលោកក៏បានក្រងឈុតដ៏អស្ចារ្យមួយនេះនៅលើកម្រាលព្រំក្រហមក្នុងកម្មវិធី Scanfield Festival 2024
លោកអ្នកនាងជាទីមេត្រីនៅខណៈពេលនេះកម្មវិធីសូមសម្រាប់មួយផ្លិតសិនអ្នកនាងជាទីមេត្រីសូមស្វាគមន៍មកកាន់វគ្គទី2នៃព្រឹត្តិការណ៍ប្រចាំថ្ងៃនៅក្នុងវគ្គនេះលោកអ្នកនឹងបានជ្រាបនៅបទយូហ្គាស្ដីពីឈាមខ្ញុំជារបស់អ្នកឈាមអ្នកជារបស់ខ្ញុំក្នុងព្រឹត្តិការណ៍បរិច្ចាគឈាមនៃកម្មវិធីដំណើរកំសាន្តមហានគរឆ្ពោះទៅកាន់ខេត្តសៀមរាបនិងបរិច្ចាគឈាមក្រុមប្រតិបត្តិឈាមខ្ញុំជារបស់អ្នកឈាមអ្នកជារបស់ខ្ញុំដែលបានសហការរៀបចំដោយសមាគមសហគ្រិនវ័យក្មេងកម្ពុជាសាខាខេត្តសៀមរាបសមាគមទេសចរកម្ពុជាខេត្តសៀមរាបនិងមូលនិធិឈាមមូលនិធិដើម្បីចូលរួមផ្សព្វផ្សាយនិងលើកកម្ពស់ទេសចរក្នុងស្រុកតាមរយៈការចូលរួមពីក្រុមសិល្បករសិល្បករនីនិងអាចឲ្យមហាជនចូលរួមដោយស្ម័គ្រចិត្តនៅក្នុងការបរិច្ចាគឈាមដើម្បីជួយទៅដល់អ្នកជំងឺដែលត្រូវការឈាមជាចាំបាច់ក្នុងការជួយសង្គ្រោះដល់អ្នកដែលមានបញ្ហាខ្វះឈាមដែលមិនមានលទ្ធភាពគ្រប់គ្រាន់នៅក្នុងសង្គមរបស់យើងឯកឧត្តមវេជ្ជបណ្ឌិតសុកពូប្រធានមជ្ឈមណ្ឌលជាតិផ្ដល់ឈាមនៃក្រសួងសុខាភិបាលបានឲ្យដឹងថាការបរិច្ចាគឈាមជួយសង្គ្រោះអាយុជីវិតមនុស្សនិងមិនប៉ះពាល់ដល់សុខភាពព្រមទាំងអាចមានអត្ថប្រយោជន៍ដល់ខ្លួនឯងនិងសង្គមជាតិផងដែរការបរិច្ចាគឈាមម្ដងអាចឲ្យយើងដឹងអំពីស្ថានភាពសុខភាពរបស់ខ្លួននិងដឹងអំពីស្ថានភាពឆ្លងឬមិនឆ្លងជំងឺផ្សេងៗព្រមទាំងជួយឲ្យប្រសើរឡើងនូវសុខភាពបេះដូងការលើសទម្ងន់ជំងឺដាច់សរសៃឈាមក្នុងខួរក្បាលហើយក្រុមការងារធ្វើតេស្តឈាមដោយសម្ងាត់និងមិនគិតថ្លៃក្នុងពិធីបរិច្ចាគឈាមនាថ្ងៃនេះក្រោមធានបត់ឈាមរបស់ខ្ញុំជារបស់អ្នកនិងឈាមរបស់អ្នកជារបស់ខ្ញុំក្នុងនាមមជ្ឈមណ្ឌលជាតិផ្ដល់ឈាមនៃក្រសួងសុខាភិបាលមន្ត្រីរាជការបុគ្គលិកទាំងអស់ខ្ញុំបាទសូមស្វាគមន៍យ៉ាងកក់ក្ដៅបំផុតចំពោះសប្បុរសជនទាំងអស់ដែលបានធ្វើអំណោយទានសម្រាប់ជីវិតនិងបានធ្វើសកម្មភាពគ្រប់បែបយ៉ាងដើម្បីលើកកម្ពស់ការបរិច្ចាគឈាមដោយស្ម័គ្រចិត្តនិងមិនទទួលកម្រៃចូលរួមចំណែកសង្គ្រោះជីវិតអ្នករងគ្រោះដោយក្តីសប្បុរសយុទ្ធនាការបរិច្ចាគឈាមថ្ងៃនេះគឺជាប្រធានបទដ៏មានអត្ថន័យសម្រាប់យើងទាំងអស់គ្នាបង្កើតទម្លាប់និងវប្បធម៌នៃការបរិច្ចាគឈាមដោយស្ម័គ្រចិត្តនិងជំរុញការលើកកម្ពស់ឲ្យយុវជនប្រជាជនទូទៅធ្វើសកម្មភាពចូលរួមជាមួយនឹងសកម្មភាពផ្ដល់ឈាមនៅទូទាំងប្រទេសដើម្បីធានាឲ្យមានការផ្គត់ផ្គង់ឈាមគ្រប់គ្រាន់សម្រាប់អ្នកជំងឺដែលត្រូវការនៅគ្រប់មន្ទីរពេទ្យទាំងអស់ដោយមិនរើសអើងមិនប្រកាន់ជាតិសាសន៍ឬសាសនាផ្សារភ្ជាប់សកម្មភាពនៃការបរិច្ចាគឈាមដោយស្ម័គ្រចិត្តទៅនឹងសកម្មភាពមនុស្សធម៌ដ៏ល្អប្រពៃនៅក្នុងសង្គមសូមចងចាំថាការបរិច្ចាគឈាមមិនប៉ះពាល់សុខភាពហើយឈាមមានប្រភពតែមួយគត់ពីមិនមានរោគចាក់សុទ្ធណាដែលអាចផលិតបានទេនេះជាការឆ្លើយតបយ៉ាងត្រឹមត្រូវបំផុតទៅនឹងទិសស្លោកយុវជនយុវនារីដើម្បីបុព្វហេតុជាតិមាតុភូមិខ្មែរជួយខ្មែរខ្មែរអាចធ្វើបានដែលជាភាសាបេះដូងមួយសម្រាប់យុវជនយុវនារីយើងទាំងអស់គ្នាសូមចងចាំថាកុំរង់ចាំពេលវេលាមួយដែលយើងចង់ជួយគ្នាបែរជាហួសពេលមជ្ឈមណ្ឌលជាតិផ្ដល់ឈាមសូមសម្ដែងអំណរអគុណជាអនេកកប្បកា
ចំពោះការគ្រប់គ្រងទាំងឡាយដើម្បីបុព្វហេតុមនុស្សធម៌ព្រមទាំងសូមអំពាវនាវឲ្យមានការគ្រប់គ្រងបន្តថែមទៀតតាមគ្រប់រូបភាពក្នុងយុទ្ធនាការផ្សេងៗក្នុងពេលខាងមុខស្របគ្នាទៅនឹងយុទ្ធនាការនេះក៏ឃើញមានវត្តមានសិល្បករសិល្បករនីជាច្រើនចូលរួមនៅក្នុងសកម្មភាពមនុស្សធម៌ក្នុងការបរិច្ចាគឈាមដោយស្ម័គ្រចិត្តលោកយូរ៉ៃដែលជាជនបរទេសចូលសញ្ជាតិខ្មែរក៏បានបង្ហាញអំពីចំណាប់អារម្មណ៍ផងដែរថាបាទខ្ញុំមានចំណាប់អារម្មណ៍លើការគ្រប់គ្រងមហាជនដែលមកបរិច្ចាគឈាមខ្ញុំណាស់តែលើខ្មែរនិយាយថាអ្វីដែលខ្លួនឯងតាមសមត្ថភាពហើយខ្ញុំក៏ថាទោះបីជាមានលុយកាក់ឬយើងមានយ៉ាងណាក៏យើងមានពេលវេលាហើយក៏យ៉ាងណាក៏យើងមានឈាមអញ្ចឹងខ្ញុំសប្បាយចិត្តឃើញបងប្អូនប្រជាពលរដ្ឋបាទបងបងហើយយុវវ័យច្រើនហើយមកបរិច្ចាគឈាមឃើញស្រុកខ្មែរយើងពុះពេញដែរប្រជាពលរដ្ឋដែលស្នេហាជាតិដឹងស្រាប់ហើយបើសិនជាយើងជួបគ្រោះថ្នាក់ឬយើងខ្វះខាតឈាមគឺបើសិនជាប្រទេសយើងខ្វះហ្នឹងគឺខ្វះមិនបានណាតែជាធនធានមនុស្សក៏ដែរយើងខ្វះអត់បានណាហើយខ្ញុំក៏ថាបើយើងអាចទុកយ៉ាងណាគឺប្រហែលជាយើងបរិច្ចាគឈាមវាអាចជាអ្វីមួយដែលសង្គ្រោះជីវិតគេតាន់ដែរបើសិនជាគេចំបាក់អញ្ចឹងគឺអាហ្នឹងគឺអស្ចារ្យដែលជីវិតយើងផ្ដល់ប្រយោជន៍ដល់អ្នកដទៃគឺគេសុខក្នុងជីវិតខ្ញុំក៏សម្រាប់ខ្ញុំក្នុងនាមជាបរទេសដែលបានចូលសញ្ជាតិនេះជាលេខទី1ខ្ញុំរៀងខ្មាស់គេអធិស្ឋានតែនេះជាលេខទី1ដែលខ្ញុំបានបរិច្ចាគឈាមនៅស្រុកខ្មែរប៉ុន្តែខ្ញុំសប្បាយចិត្តដែលមានមនីនិតបានអញ្ជើញចូលរួមជាមួយនឹងមូលធិគាត់ប៉ុន្តែមានកិត្តិយសហើយខ្ញុំគិតថាបើសិនជាបងប្អូនយើងដឹងពីរបៀបធ្វើគឺរឹងតែមានបងប្អូនដែលចូលរួមដែរខ្ញុំមកទាំងប្រពន្ធទាំងកូនទាំងបងប្រុសដែរបងប្អូនទាំងអស់គ្នាសូមចូលរួមគ្រប់អ្វីដែលអាចធ្វើបានណាខ្លួនឯងមានអ្វីខ្លះរំបាយផ្ដោតប្រយ័ត្នរនិតតេហើយដូចខ្ញុំបាននិយាយថាយ៉ាងណាគឺពេលវេលាឈាមឬស្នាមញញឹមអ្វីដែលខ្លួនឯងមានគឺតាមសមត្ថភាពជួយអភិវឌ្ឍប្រទេសជាតិទាំងអស់គ្នាទៅបានស្រុកខ្មែរយើងជួយតែចម្រើនទៅមុខទៅទៀតរីឯពូឈឿនដែលត្រូវបានមហាជនស្គាល់ច្រើនថាជាវីរបុរសស្លៀកសម្លៀកបំពាក់គួរឲ្យចាប់អារម្មណ៍ភ្ជាប់ដោយទង់ជាតិខ្មែរក្នុងការបង្ហាញទៅដល់ទស្សនិកជនក៏បានចូលរួមនៅក្នុងការបរិច្ចាគឈាមជាច្រើនលើកផងដែរដោយមិនមានការរុញរាព្រោះលោកចង់បង្ហាញថាឈាមគឺមានសារៈសំខាន់ខ្លាំងណាស់សម្រាប់អ្នកដែលត្រូវការឈាមថ្ងៃនេះគឺជាថ្ងៃដែលពិសេសពិសាលមែនទែននៅទឹកដីខេត្តសៀមរាបមានកម្មវិធីបរិច្ចាគឈាមសម្រាប់ខ្ញុំរំភើបចិត្តខ្លាំងមែនទែនក្នុងនាមជាអ្នកស្ម័គ្រចិត្តទៀងទាត់ម្នាក់ដែលតែងតែផ្តល់ឈាមជារឿយរឿយមួយឆ្នាំ3ដល់4ដងមកដល់ថ្ងៃនេះគឺ21ដងហើយអបអរសាទរខ្លួនឯងដែលបានជួយសង្គ្រោះជីវិតមនុស្សបាទសូមសំណូមពរអំពាវនាវដល់បងប្អូនទាំងអស់គ្នាចូលរួមបរិច្ចាគឈាមដូចខ្ញុំអញ្ចឹងមករៀងខ្ញុំណាបងប្អូនមើលកាមេរ៉ាមើលមានតូចមែនប៉ុន្តែមានកម្លាំងគ្រប់គ្រាន់សម្រាប់ការបរិច្ចាគឈាមគ្មានប៉ះពាល់សុខភាពអ្វីទាំងអស់ហើយដូចសម្អុយខំឯងមកចូលនឹងបងប្អូនបាទចាក់តែមួយផ្លែតបាទ10នាទីគឺរួចរាល់បាទមួយផ្លោគឺរយៈពេលតែខ្ទង់10នាទីគឺរួចរាល់ហើយហើយសុខភាពយើងរឹតតែល្អប្រសើរទៀតអញ្ចឹងការបរិច្ចាគឈាមមានសារៈសំខាន់ណាស់សម្រាប់ប្រជាពលរដ្ឋយើងជាពិសេសបងប្អូនស្ត្រីដែលមានផ្ទៃពោះសម្រាប់កូនមកអត់មានបាទខ្វះឈាមបងប្អូនអត់មានជំងឺរ៉ាំរ៉ៃខ្វះឈាមច្រើនមែនទែនអញ្ចឹងសរុបពោលបាទជាពិសេសយុវជនបាទក្លាហានឡើងមកបរិច្ចាគឈាមបងប្អូនគ្នាយោងតាមតន្ត្រីរបស់មជ្ឈមណ្ឌលផ្តល់ឈាមឃើញការប្រួយបារម្ភរបស់គាត់ខ្លាំងឃើញថាតន្ត្រីនឹងការតម្រូវការគឺច្រើនហើយអ្នកផ្ដល់អំណោយឈាមគឺតិចមានបានតែ 20% ក្នុងការប្រគល់ជាប្រចាំថ្ងៃអញ្ចឹងយើងខ្វះឈាមច្រើនមែនទែនជាប្រចាំថ្ងៃសម្រាប់បងប្អូនដែលត្រូវការឈាមអញ្ចឹងនេះគឺជាមានសារៈសំខាន់បំផុតសម្រាប់ជួយសង្គ្រោះជីវិតមនុស្សអញ្ចឹងមានតែការបរិច្ចាគឈាមបាទស្ម័គ្រចិត្តរបស់បងប្អូននេះដែលធ្វើឲ្យប្រជាពលរដ្ឋរបស់យើងដែលខ្វះឈាមនោះគឺអាចរស់រានមានជីវិតបានលោកអ្នកនាងជាទីមេត្រីនៅគណៈពេលនេះកម្មវិធីព្រឹត្តិការណ៍ប្រចាំថ្ងៃក៏បានឈានដល់ទីបញ្ចប់នាងខ្ញុំនិងក្រុមការងារសូមអរគុណសូមគោរពលា